ឧបត្ថម្ភផ្នែកមុខដោយ Fira និង LAIV ផលិតផលម្ចាស់ដើមពិតសញ្ញារូបពេ ស្តង់ដារ Halal ពីប្រទេសម៉ាឡេស៊ី ទំនាក់ទំនងតាមទូរស័ព្ទលេខ 012 456 968 ប្រិមត្តទស្សនិកជនជាទីមេត្រី នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ Islam គឺជាសាសនាដែលត្រូវបានអនុវត្ត និងមានជំនឿយ៉ាងទូលំទូលាយ ហើយមានចំនួនសាសនិករបស់ខ្លួនប្រមាណ 242 លាននាក់ ស្មើនឹង 42% នៃប្រជាជនទាំងមូលនៅក្នុងតំបន់ មានភាគច្រើននៅក្នុងប្រទេសប៊្រុណេ ឥណ្ឌូនេស៊ី ម៉ាឡេស៊ី ក៏ដូចជាតំបន់បាតានីនៃប្រទេសថៃ ផ្នែកខ្លះនៃមិនដាណាវនៅប្រទេសហ្វីលីពីន និងមានជនជាតិភាគតិចជាច្រើនទៀតនៅតាមបណ្ដារដ្ឋឬប្រទេសផ្សេងៗនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាច្រើនផងដែរ ប្រជាជនមូស្លីមភាគច្រើននៅអាស៊ីអាគ្នេយ៍គឺប្រណិប័តន៍តាមនិកាយសុន្នី ហើយដើរតាមវិធីសាហ្វីអ៊ី សាសនាអ៊ីស្លាមជាសាសនាផ្លូវការនៅប្រទេសម៉ាឡេស៊ីនិងប៊្រុណេ ខណៈដែលសាសនានេះជាសាសនាផ្លូវការមួយក្នុងចំណោមសាសនាផ្លូវការទាំង 6 នៅប្រទេសឥណ្ឌូនេស៊ី ឥស្លាមនៅអាស៊ីអាគ្នេយ៍មានលក្ខណៈដំណោពូជហើយត្រូវបានបង្ហាញតាមរបៀបផ្សេងៗគ្នាជាច្រើន កន្លែងខ្លះនៅអាស៊ីអាគ្នេយ៍ ឥស្លាមត្រូវបានសម្របខ្លួនដើម្បីរួមរស់ជាមួយប្រពៃណីនៅក្នុងស្រុកដែលមានរួចហើយ ការសម្របខ្លួនឥស្លាមទៅនឹងទំនៀមទម្លាប់ក្នុងស្រុកត្រូវបានគេមើលឃើញថាជារឿងវិជ្ជមានរបស់ប្រជាជនឥស្លាមនៅអាស៊ីអាគ្នេយ៍ ឥស្លាមគឺជាផ្នែកមួយនៃជីវិតរស់នៅប្រចាំថ្ងៃនៅអាស៊ីអាគ្នេយ៍ ហើយមិនត្រូវបានបំបែកចេញពីអាណាចក្រសាសនានោះឡើយ អាស៊ីអាគ្នេយ៍មានចំនួនប្រជាជនមូស្លីមខ្ពស់ជាងគេបំផុតនៅលើពិភពលោក ដែលងាយជាងតំបន់មជ្ឈិមបូព៌ានិងអាហ្វ្រិកខាងជើង ឥស្លាមនៅអាស៊ីអាគ្នេយ៍ត្រូវបានសម្របខ្លួនទៅនឹងការផ្លាស់ប្តូរបទដ្ឋានក្នុងស្រុក នៅទូទាំងអាស៊ីអាគ្នេយ៍ តើសាសនាឥស្លាមបានមកដល់អាស៊ីអាគ្នេយ៍ដោយរបៀបណា និងនៅឆ្នាំណា សាសនាឥស្លាមបានមកដល់អាស៊ីអាគ្នេយ៍ដោយមានការគ្រប់គ្រង វាយប្រហារឬដោយការប្រើផ្លែដើមអ្វីនោះឡើយ យោងទៅតាមឯកសារប្រវត្តិសាស្ត្រជាច្រើនបានឲ្យដឹងថា អ្នកប្រវត្តិទូ បានចារថាមានពាណិជ្ជករអារ៉ាប់បានត្រួតត្រាពាណិជ្ជកម្មនៅអាស៊ីអាគ្នេយ៍នៅដើមសតវត្សទី 9 មានអាណានិគមរបស់ជនមូស្លីមបរទេសនៅលើឆ្នេរខាងលិចនៃកោះសុម៉ាត្រានៅឆ្នាំ 674 នៃគ្រិស្តសករាជ ការតាំងទីលំនៅរបស់មូស្លីមផ្សេងទៀតបានចាប់ផ្ដើមលេចឡើងបន្ទាប់ពីឆ្នាំ 878 នៃគ្រិស្តសករាជ នៅពេលដែលអ៊ីស្លាមកាន់តែចាក់ឫសជ្រៅនៅក្នុងចំណោមប្រជាជន ទោះជាយ៉ាងណាក៏ដោយនៅសល់តិចតួចពីសហគមន៍ដើមទាំងនេះ ហើយសាសនាមិនបានរីករាលដាលដល់ផ្នែកសំខាន់ៗនៃប្រជាជន រហូតដល់សតវត្សទី 12 ពាណិជ្ជករមូស្លីមនៅតាមបណ្ដោយផ្លូវពាណិជ្ជកម្មសំខាន់ៗរវាងអាស៊ីខាងលិចនិងចុងបូព៌ា ត្រូវបានគេគិតថាជាអ្នកទទួលខុសត្រូវចំពោះការបញ្ចូលសាសនាអ៊ីស្លាមទៅកាន់តំបន់អាស៊ីអាគ្នេយ៍ បន្ទាប់មកសាសនានេះត្រូវបានផ្សព្វផ្សាយបន្តទៀតតាមរយៈការបញ្ជាទិញរបស់ក្រុមសូហ្វី ហើយចុងក្រោយត្រូវបានបង្រួបបង្រួមដោយការពង្រីកទឹកដីនៃអ្នកគ្រប់គ្រងដែលបានប្រែចិត្តអំពីជំនឿនិងសហគមន៍របស់ពួកគេ សហគមន៍មូស្លីមដំបូងបានកើតឡើងនៅអាចេនៅភាគខាងជើងស៊ូម៉ាត្រានៃប្រទេសឥណ្ឌូនេស៊ី ជ្រោយម៉ាឡាកាគឺជាបន្ទាយដំបូងរបស់អ៊ីស្លាមផងដែរ ហើយវាបានដើរតួនាទីជាចំណុចចាប់ផ្ដើមមួយដែលអ៊ីស្លាមត្រូវបានផ្សព្វផ្សាយតាមបណ្ដាញផ្លូវពាណិជ្ជកម្មក្នុងតំបន់ មិនមានការចងល់បង្ហាញច្បាស់លាស់អំពីថាតើពេលណាដែលសាសនាអ៊ីស្លាមបានមកដល់តំបន់នេះនោះឡើយទេ ក៏ប៉ុន្តែ សញ្ញាសម្គាល់ភ្នូអ៊ីស្លាមដំបូងត្រូវបានគេរកឃើញហើយចុះកាលបរិច្ឆេទនៅឆ្នាំ 1082 គ្រិស្តសករាជ ក្លេមស្តាយសាប៊ូលាងខ្លួនរូបមន្តចុងក្រោយបង្អស់ពីប្រទេសម៉ាឡេស៊ី ផ្សំចេញពីទឹកអប់ធម្មជាតិផ្ដល់នូវក្លិនក្រអូបស្រស់ស្រាយពេញមួយថ្ងៃ មានបីក្លិនបីពណ៌សម្រាប់ជ្រើសរើសទំនាក់ទំនងលក់ដុំនិងលក់រាយតាមរយៈទូរស័ព្ទលេខ 012 456 968